ចាសសូមគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាចាជួបជាមួយនេះខ្ញុំសូរ៉ាន់ថ្ងៃនេះផងដែរចានេះខ្ញុំនឹងមានការសម្ភាសទៅកាន់ប្អូនដែលជាអតីតសិស្សដែលត្រៀមប្រឡងបាក់ឌុបនៅក្នុងឆ្នាំ2023ផងដែរចាអញ្ចឹងថ្ងៃនេះជួបជាមួយនឹងប្អូនដើម្បីនឹងធ្វើការណែនាំទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាចាអញ្ចឹងកុំឲ្យរងចាំយូរចាតោះទៅជួបអង្គទាំងអស់គ្នាផងដែរចាអរគុណលោកសួរបងអរគុណលោកសួរអូនពុកម៉ែបងប្អូននិងសិស្សបងប្អូនដែលកំពុងមើលវីដេអូនេះខ្ញុំបាទខ្ញុំកំឆុនដែលជាអតីតសិស្សនិទេស A នៅវិទ្យាល័យជាសិនធំមកសប្តាហ៍នេះខ្ញុំជានិស្សិតឆ្នាំមូលដ្ឋាននៅសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលឬហៅថាសាលាកោះហោមចាអរគុណច្រើនអូនចាអញ្ចឹងថ្ងៃនេះចាប់បងពុតជាសប្បាយរីករាយមែនទែនចាដែលបានជួបអូនចាក៏ដូចជាចង់ធ្វើការសាកសួរទៅកាន់អូនទៅលើសំណួរខ្លះៗផងដែរក្នុងការសិក្សារបស់អូនកន្លងទៅផងដែរចាដែលអូនធ្វើការត្រៀមប្រឡងបាក់ឌុបឆ្នាំ2023ចាអញ្ចឹងបងចង់ឲ្យអូនធ្វើការចែករំលែកទាក់ទងជាមួយនឹងការរៀនតើអូនមានកំលឹះសំខាន់អ្វីខ្លះដែលអូនទទួលបាននៅបាក់ឌុបនេះទេល្អសម្រាប់ខ្ញុំកំលឹះដែលសំខាន់ដែលជាគ្រឹះបំផុតដែលធ្វើឲ្យខ្ញុំទទួលបានលទ្ធផលល្អហ្នឹងគឺការយល់មេរៀនពួកអីក្នុងការយល់មេរៀនវាខុសពីការចាំនៅពេលដែលយើងប្រឡងអីចឹងទៅបើចំពោះការយល់លំហាត់ចេញមករបៀបផ្លែកគ្រប់តម្រងមិនក៏យើងអាចដោះស្រាយបានប៉ុន្តែបើចំពោះការចាំវិញពេលខ្លះយើងខំចេញផ្លែកតិចយើងមានបញ្ហាក្នុងការដោះស្រាយហើយដើម្បីក្នុងការចាំមេរៀននឹងយល់មេរៀនបានល្អសម្រាប់ខ្ញុំគឺនៅពេលនៅក្នុងថ្នាក់រៀនក៏ត្រូវ focus តែនឹងអ្វីដែលគ្រូបញ្យល់គឺពេលគាត់បញ្យល់ដល់ណាយើងត្រូវចាប់ដល់នឹងពេលខ្លះយើងអាចចាប់បានភ្លាមៗតែពេលគាត់បញ្យល់ចាប់យើងអាចទៅសួរគាត់ឬសាកសួរមិត្តភ័ក្តិបន្ថែមមួយវិញទៀតក្រៅពីរៀននៅសាលាចឹងហើយយើងអាចក៏អាចអានសភៅបន្ថែមបានដែរសម្រាប់ខ្ញុំផ្ទាល់សភៅខ្ញុំអត់សូវអានសភៅក្រៅច្រើនគឺខ្ញុំពិចារណាក្នុងសភៅពុំព្រោះអីក្នុងហ្នឹងមានការបញ្យលខុសបែបច្រើនធ្វើឲ្យខ្ញុំឆាប់យល់មេរៀនកាន់តែប្រសើរចាអរគុណច្រើនអូនចាអញ្ចឹងបងចង់សួរអូនបន្តទៀតថាតើអូនសិក្សាកន្លងមកនេះដែលអូនទទួលបានលទ្ធផលល្អតើអូនចំណាយពេលវេលាបែបណាដើម្បីនឹងទទួលបាននិទ្ទេសល្អអញ្ចឹងណាអូនចាសម្រាប់ខ្ញុំអត់សូវចំណាយពេលច្រើនដែរក្នុងការរៀនគឺភាគច្រើនពេលដែលខ្ញុំរៀនគឺខ្ញុំរៀនតែមុខវិជ្ជាណាដែលខ្ញុំខ្សោយដូចជាជីវៈប្រវត្តិជាដើមអាហ្នឹងយើងត្រូវការមើលខ្លួនឯងច្រើនដោយសារវាជាមុខវិជ្ជាដែលយើងត្រូវការចាំទន្ទឹងផងដែរចំពោះមុខវិជ្ជាគណិតរូបគីមីហ្នឹងភាគច្រើនគឺយើងរៀននៅសាលាយើងយល់យើងអនុវត្តតិចតួចបានយើងគ្រាន់តែជាការរំលឹកមកវិញវាខុសពីដែលការតន្ទឹងដូចជាមុខវិជ្ជាប្រវត្តិនិងជីវៈចាអូនចាអរគុណច្រើនអូនចាអញ្ចឹងកន្លងមកអូនធ្វើការសិក្សាទៅលើកញ្ចប់មួយដែរដែលយើងរៀនជាមួយ E-School Cambodia ខ្ញុំបានសិក្សានៅកញ្ចប់បាក់ដុំនិទេសល្អ2023បងចាអញ្ចឹងអូនបានជ្រើសទៅលើថ្នាក់សង្គមឬក៏វិទ្យាសាស្ត្រដែរអូនវិទ្យាសាស្ត្របងអូខេអូនចាអញ្ចឹងបងចង់ឲ្យអូនធ្វើការចែករំលែកទៅលើចំណុចល្អល្អក៏ដូចជាទៅលើការសិក្សានៅក្នុង App E-School Cambodia តើអូនសិក្សាទៅលើកញ្ចប់នេះផ្ដល់អត្ថប្រយោជន៍អ្វីខ្លះដល់អូនសម្រាប់ខ្ញុំអ្វីដែលខ្ញុំទទួលបានពីកញ្ចប់នេះទី1វាជាការសិក្សាអនឡាញដែលយើងអាចរៀននៅណាក៏បានហើយមួយវិញទៀត
អឺគឺបើយើងឲ្យបានចូលថ្នាក់អនឡាញទៅគឺមានវីដេអូអឺសម្រាប់ហ្នឹងអឺចំណុចហ្នឹងគឺជាចំណុចដែលល្អមួយសម្រាប់ខ្ញុំព្រោះតែខ្ញុំឲ្យបានចូលរៀនហ្នឹងទៅអឺហើយពីច្រើនគឺខ្ញុំមើលវីដេអូដោយសារអឺក្នុងវីដេអូយើងអាចអឺពន្លឿនល្បឿនវីដេអូបានអញ្ចឹងខ្ញុំអាចរៀនមេរៀនបានច្រើនក្នុងរយៈពេលខ្លីជាងអឺមួយវិញទៀតអឺយើងក៏នៅក្នុងកិច្ចចាប់ហ្នឹងគឺមានការបង្រៀនពីសាស្ត្រាចារ្យល្បីៗជាច្រើនដូចជាលោកគ្រូនាងបូលោកគ្រូទាំងប៉ាងលោកគ្រូឡុងសរិនមិភិរនអីជាដើមហើយក្រៅពីនេះទៀតនៅក្នុងកិច្ចចាប់នេះយើងក៏មានការបង្កើតជាក្រុម Telegram ក៏មានលោកគ្រូអ្នកគ្រូជំនួយដែលបានជួយបញ្ចូលបន្ថែមនៅពេលដែលយើងមានចម្ងល់នៅក្នុងហ្នឹងដែរចែអរគុណច្រើនអូនចែចែអរគុណច្រើនសម្រាប់ឪពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរចែអញ្ចឹងនាងខ្ញុំបានសាកសួរទៅកាន់បងប្អូនរីករាល់ហើយចែដែលគាត់ទទួលបាននេះទេល្អចែអញ្ចឹងសម្រាប់ឪពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់ដឹងអំពីការសិក្សារៀនជាមួយនឹងកញ្ចប់បដិបជុំនេះទេល្អចែអាចធ្វើការសាកសួរមកកាន់នាងខ្ញុំផងដែរសម្រាប់បងប្អូនដែលត្រៀមប្រឡងបដិបឆ្នាំនេះចែអញ្ចឹងក៏ដូចជាបងប្អូនអាណាព្យាបាលដែលចង់ធ្វើការសាកសួររោគពោះមានចែអាចធ្វើការឆាតជួបពេទ្យផងដែរចែអាកែក្មួយចិត្តដល់ថ្ងៃរៀនឯក្មួយចាគេបានហើយមីងគាត់មិនហៀងខ្សោយមែនទេអើរឹងខ្សោយមែនតើអំគាត់អស់វិធីដល់ពេលមែនទេមែនឯក្មួយវិញ្ញាសាពិសេសត្រៀមប្រឡងបាក់ឌុបឆ្នាំ2024សិក្សាជាមួយសាស្ត្រាចារ្យល្បីៗនៅក្នុងព្រះរាជាណាចក្រកម្ពុជាដកស្រង់វិញ្ញាសាតាំងពីឆ្នាំ2015រហូតដល់ឆ្នាំ2023ព្រមទាំងវិញ្ញាសាថ្មីៗទៀតខ្ញុំឲ្យតើខ្ញុំរៀនស្គាល់ហើយ